ខោទៅប្រជាមន្ត្រីក្រុងញូវយ៉កទៅរៀងមិនផាយទៀតហើយប្រការឈឺក្បាលខ្លាំងកុំភ្លេចព្រេងចោលសញ្ញាមេដៃមាសហាត់ទៅហើយទៅអារឹងគូគូក្បាលអើអើបាទចាំបាទគេអើខ្ញុំមកប្រជាជាតិនេះសុនថានអើ Here we have another picture of the hotel at the seaside. Mr. and Miss Smith and their children. Charles, Harry, Mary and Jane are staying at the hotel. The hotel has the bird wing hotel belong the two open windows. I'll let you go. Okay, there you go. Are you guys going to sleep the day, sir? យ៉ាងមិនដែលតុងទាំង3នាក់តុងទី1តុងទី2តុងទី1តុងខ្មែរចាំហើយហើយតុងទី2តុងអ្នកទីមិនចេញហើយតុងទី3នោះនឹងអំលេងតិចអីតិចនឹងចង់បៃឡាំចង់ចិនទៅវិញបាទបាទសូមអរគុណហើយបាទការរៀនទៀតដល់ក្រៅហ្នឹងខ្ញុំបាទគេថាចេះដឹងថាវិញអ្នកទីខ្មែរទៅអាចទៅបច្ចុប្បន្នទៅអំលេងបានបាទបាទដែរដូចយើងខ្មែរមើលយើងចេះអង់គ្លេសហើយយើងខ្មែរដល់តុងប្រើតុងហុកគ្នាបាទបាទហ្នឹងហើយជួនកាលយើងនិយាយអង់គ្លេសទៅគេជួននិយាយគេស្ដាប់បានតែគេបានថាតុងស្អីគេខុសគ្នាអានហុកគ្នាបាទសង្កត់ឲ្យថានេះយកនៅចំណុច3ថាវិទ្យុអានមកមនុស្សគឺជាការថាអាចចាប់ថាហើយទៅខាងនៅសាលាដូចហ្នឹងបាទយើងអាចចូលទៅរៀនបន្ថែមទៀតដល់សាលាក្រុងបានចាក់មកក្រុមយកទៅបាទណែណាមួយទៅរៀនទីអ្នកមួយនេះឯងបានយកបានធ្វើមហាបាយញ៉ាំបានហើយគាត់ហើយតាអេមសើតាប្រាប់នេះនឹងខោបមកវិញទៅតែមិនតែអូស្ត្រាលីមួយទីហ្នឹងនិយាយណានិយាយណាដាក់បានអស់តែដឹងថាមិនបានដែរបាទអានឹងជិះចូលយកបាយកាមេរ៉ារបស់យើងធ្វើមិនក្នុងកម្មវិធីវាស្ដាយចិត្តបានអានឹងចូលបងប្អូនមើលបើសិនជាបាយកាមេរ៉ាទី1ចាដៃអឺអរចាំទី2អើហើយទី3អើចាំទី3ទី1ដែរបានចូលចំណាត់ថ្នាក់លេខ1ក៏ដោយក៏មានការអបអរធំពីស្ថានីយ៍ទូទៅលេខ3យើងថាដែរបាទព្រោះថាការនេះគឺរឹមមិត្តដូចតែសូមតែនាងទៅមកអន់ចិត្តអីបានបាទហើយខ្ញុំបានមានការជូនដល់អ្នកនាងទៅបាទនេះជាប្រាក់អបអរធំនេះកម្មវិធីថ្នាក់លេខ3បាទសូមហើយមកគុំស្មោះស្រីមានបញ្ញាវិញហើយនឹងបានឈានបាទយុទ្ធការបរិយាចូលមកក្នុងកម្មវិធីស្នេហ៍ចំណងដើម្បីឲ្យជ្រើសរើសយកតែម្នាក់ព្រោះយើងជ្រើសរើសយកទាំង3បាទយកទាំង3ហើយគ្រូកុំអន់ចិត្តដែរណាបោឆ្ងាយផងគឺច្រើនគឺជួយគ្នាបាទជួយជួយជួយដល់គាត់គំទោទៅលោកហេងសណ្ឋារហងហាត់អីបានជាផូនយកបាយការីទី1ក្រុមក្នុងកម្មវិធីវិស្នាចាដល់មកបាទគោលការណ៍សំនិយាយនឹងការសំណួរដែលខ្ញុំបានធ្វើទៅគឺទៅនឹងចិត្តរបស់ខ្ញុំតើហើយក៏មានវិលនៅរឿងដែលរៀបចំមកទឹកជាជារឿងរត់ដល់ល្អទៅហើយបាទអរគុណច្រើនបច្ចុប្បន្នអឺឈានចូលបើកទៅរង្វាន់ក្រុមហ៊ុនអបធម៌កម្មវិធីផ្នែកចំណងហើយបាទសូមអរគុណខាតអឺឥឡូវនេះជួយបើករង្វាន់ក្រុមហ៊ុនហើយបច្ចុប្បន្នខ្ញុំបាទអូនលោកដើមមកខ្ញុំបាទអរគុណបងប្អូនណាបាទព្រះសាស្ត្រអបសញ្ញាមិនដៃនេះបាទព្រះសាស្ត្រអបសញ្ញាមិនដៃនេះបើមិនបានរូបតោមួយហើយនៅម្ដងមួយទៀតគឺបាទ70000ទៅបាទរូបខ្ញុំមួយហើយតែម្ដងអត់បានទេបាទបាទទៅបាទរូបខ្ញុំមួយតែមួយដែរគឺបានបាទ
Caitlin. បាទបាទគឺបានយើងមកមើលហើយបាទមានចំនួន 22,000 មែនទេបាទ 7,000 7ទីដងបានហើយតែខ្លួនខែ4នេះ8ខែ4នេះ22,000បាទចំនួន 22,000 ហើយយើង 22,000 នេះយើងចែកគ្នាពីអ្នកនេះណាបាទបាទគ្នាហើយសមាជិកសុខភាពមកគុណដល់ក្រុមហ៊ុនដាក់ចូលក្នុងកម្មវិធីស្ថានភាពនេះបាទមានវិជាក្រុមហ៊ុនដូចជាស្រាវិជ្ជាមណ្ឌលកុំយោប្រតិជាតិនាយកអមចាស់ជីវិតលទ្ធបងព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះរាជអគ្គមហេសីជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់នៃយើងព្រះអង្គបានសັບព្រះរាជហឫទ័យស្ដេចយាងទៅពិនិត្យព្យាបាលព្រះរោគនៅឯទីក្រុងប៉េកាំងរដ្ឋធានីនៃសាធារណរដ្ឋប្រជាមានិតចិនវេលាម៉ោង 10:25 នាទីព្រឹកថ្ងៃទី14ខែវិច្ឆិកាឆ្នាំ1998បន្ទាប់ពីព្រះអង្គបានបំពេញនៅព្រះរាជបេសកកម្មដ៏ឧត្តមឧត្តមនៅក្នុងព្រះរាជាណាចក្រកម្ពុជាតាំងពីថ្ងៃទី11ខែមេសាឆ្នាំ1998កន្លងមកនោះយើងនឹងអញ្ជើញថ្វាយព្រះរាជវន្ទនកិច្ចនៃព្រះរាជដំណើររបស់ព្រះករុណាចៅម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះរាជអគ្គមហេសីដល់អាកាសយានដ្ឋានអន្តរជាតិពោធិ៍ចិនតុងមានជាអាចថ្នាក់ដឹកនាំកំពូលរបស់គណៈបកប្រជាជនកម្ពុជានិងគណៈបកហ៊ុនសែនពេជ្រប្រមុខរាជរដ្ឋាភិបាលកម្ពុជាឧត្តមទីប្រឹក្សាព្រះមហាក្សត្រព្រមទាំងឯកឧត្តមជាទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីរដ្ឋលេខាធិការនៃស្ថាប័នក្រសួងនានាព្រះរាជវង្សានុវង្សអ្នកតំណាងរាស្ត្រនិងអង្គទូតនៃបណ្ដាប្រទេសជាមិត្តនៅលើពិភពលោកប្រចាំនៅព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសគង់ប្រថាប់របស់សម្ដេចឪសម្ដេចតានិងសម្ដេចម៉ែសម្ដេចយាយនៅលើទឹកដីអង្គរអស់រយៈកាលជាង7ខែកន្លងមកនេះព្រះអង្គបានបំពេញព្រះរាជកិច្ចដ៏មមាញឹកដើម្បីជាគុណប្រយោជន៍សម្រាប់ប្រទេសជាតិជាទីស្នេហារបស់ព្រះអង្គក្នុងនោះដូចជាការយកព្រះរាជហឫទ័យទុកដាក់ជួយសង្គ្រោះដល់ជីវិតប្រជារាស្ត្រទីតក្រជាកូនចៅចែកទួតការរួមចំណែកជួយស្ថាបនានៅសមិទ្ធផលនានាដែលមានសាលារៀនមន្ទីរពេទ្យទីអារាមនយោបាយទឹកនិងការងារសំខាន់ៗដីទៀតដើម្បីជួយជំរុញឲ្យដំណើរការស្ដារនិងអភិវឌ្ឍប្រទេសកម្ពុជាឡើងវិញកាន់តែទទួលបាននូវភាពល្អប្រសើរទ្វេឡើងជាមួយនេះខាងផ្នែកការងារការទូតក៏ត្រូវបានព្រះអង្គយកព្រះរាជហឫទ័យគិតគូរផងដែរក្នុងការធ្វើទំនាក់ទំនងនិងការបង្កើតកិច្ចសហប្រតិបត្តិការល្អជាមួយបណ្ដាប្រទេសក្នុងពិភពលោកក៏ដូចជាបណ្ដាអង្គការមនុស្សធម៌នានាសម្ដែងនាំមកនូវផលប្រយោជន៍រួមជានេះទៅទៀតក្នុងពេលដែលប្រទេសជាតិយើងបានជួបប្រទះនូវព្រឹត្តិការណ៍សំខាន់ៗជាច្រើនព្រមទាំងមានបញ្ហាអសកម្មដែលបានចោទឡើងចំពោះមុខព្រះករុណាចៅម្ចាស់ជីវិតលើត្បូងព្រះបិតាផ្សះផ្សាបង្រួបបង្រួមជាតិព្រះអង្គបានខិតខំធ្វើពលកម្មគ្រប់បែបយ៉ាងក្នុងការជួយសម្របសម្រួលឲ្យកូនចៅមានការយោគយល់ស្និទ្ធស្នាលគ្នាឡើងវិញពិសេសនៅក្នុងកិច្ចប្រជុំកំពូលទ្វេភាគីក្រមព្រះរាជាធិបតីភាពដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាថ្លៃវិសេសនាថ្ងៃទី12ខែនឹងទី13ខែវិច្ឆិកានេះអាស្រ័យដោយព្រះរាជតម្រិះដ៏ភ្លឺថ្លាក្នុងការជួយត្រួសត្រាយផ្លូវបានធ្វើឲ្យកិច្ចប្រជុំនេះទទួលបាននូវលទ្ធផលដ៏ត្រចះត្រចង់តាមគោលការណ៍ដែលបានកំណត់រាជរដ្ឋាភិបាលនិងប្រជារាស្ត្រជាកូនចៅសូមសម្ដែងនូវក្តីអាឡោះអាល័យនិងថ្វាយនូវព្រះពរសព្វសាធុការដល់បវរមហាប្រសើរថ្វាយចំពោះព្រះករុណាចៅម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះរាជអគ្គមហេសីសូមព្រះអង្គបានចាក់ផុតពីព្រះរោគគេព្យាធិមានព្រះរាជសុខុមាលភាពដ៏បរិបូរណ៍និងមានព្រះជន្មាយុយឺនយូរដើម្បីគង់ប្រថាប់នៅជាមរតកដ៏ត្រជាក់នៃកូនចៅជាទូតដ៏យូរអង្វែងតទៅក្នុងឱ
កាសអបអរសាទរខួបកំណើតគម្រប់66ឆ្នាំឈានចូល67ឆ្នាំរបស់សម្តេចជាស៊ីមព្រះរាជតំណាងចំពោះរបស់ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុនិងជាប្រធានគណៈបកប្រជាជនកម្ពុជានាព្រឹកថ្ងៃទី14ខែវិច្ឆិកាឆ្នាំ1998ឯកឧត្តមគង់សំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីព្រះបរមរាជវាំងនិងជាតំណាងដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះរាជអគ្គមហេសីជាទីគោរពសក្ការៈបាននាំយកព្រះរាជសារនិងបាច់ផ្កាជូនចំពោះសម្ដេចជាស៊ីមដើម្បីចូលរួមក្នុងឱកាសខួបកំណើតរបស់សម្ដេចក្នុងព្រះរាជសារព្រះករុណាជាអម្ចាស់និងសម្ដេចព្រះរាជអគ្គមហេសីមានព្រះរាជហឫទ័យបេតិសោមនស្សរីករាយព្រមទាំងប្រសិទ្ធិពរបវរសួស្តីសិរីមង្គលគ្រប់ប្រការជូនចំពោះសម្ដេចជាស៊ីមប្រកបដោយសុខភាពល្អកម្លាំងខ្លាំងក្លានិងជំនុំយុយឺនយូរទទួលបានជោគជ័យក្នុងការបម្រើជាតិមាតុភូមិនៃយើងក្នុងព្រះរាជសារបានកត់សរសើរចំពោះវីរភាពអង្គអាចក្លាហានដែលសម្ដេចជាស៊ីមបានបំពេញសកម្មភាពស្នេហាជាតិដ៏ឧត្តមឧត្តមនិងបានជួយដោះស្រាយនៅបញ្ហាសំខាន់សំខាន់ដើម្បីបម្រើជាតិមាតុភូមិឯកឧត្តមអង្គហ៊ុននាយករដ្ឋមន្ត្រីទី1នៃរាជរដ្ឋាភិបាលកម្ពុជានិងជារដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានអនុញ្ញាតឲ្យឯកឧត្តមត្រាន់ហ៊ុយជឿងឯកអគ្គរដ្ឋទូតសាធារណរដ្ឋសង្គមនិយមវៀតណាមប្រចាំនៅកម្ពុជាចូលជួបសម្ដែងការគួរសមនិងជម្រាបលានៅរសៀលថ្ងៃទី13ខែវិច្ឆិកាឆ្នាំ1998ឯកឧត្តមអង្គហ៊ុនបានសម្ដែងនៅការកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះការខិតខំប្រឹងប្រែងបំពេញបេសកកម្មការទូតនឹងបានរំលឹកផងដែរថាកន្លងមកនេះរដ្ឋាភិបាលវៀតណាមពិសេសឯកឧត្តមត្រាន់ហ៊ុយជឿងបានរួមចំណែកយ៉ាងសំខាន់ក្នុងការស្វែងរកដំណោះស្រាយសន្តិភាពជូនដល់ប្រជាពលរដ្ឋកម្ពុជាឯកឧត្តមសង្កត់ធ្ងន់ថាប្រជាពលរដ្ឋកម្ពុជានិងប្រជាពលរដ្ឋវៀតណាមទៅថ្ងៃអនាគតពិតជាមានការទំនាក់ទំនងនិងសហប្រតិបត្តិការល្អទាំងផ្នែកការទូតក៏ដូចជាសេដ្ឋកិច្ចទីផ្សាររវាងប្រទេសទាំងពីរក្នុងឱកាសនោះដែរឯកឧត្តមអង្គហ៊ុនក្នុងនាមរាជរដ្ឋាភិបាលកម្ពុជាក៏បានបំពាក់មេដាយសហមិត្តភាពជូនដល់ឯកឧត្តមត្រាន់ហ៊ុយជឿងដែលបានខិតខំយ៉ាងសកម្មក្នុងការបំពេញបេសកកម្មការទូតនៅកម្ពុជាអស់រយៈពេល7ឆ្នាំឯកឧត្តមត្រាន់ហ៊ុយជឿងបានសម្ដែងនៅការកោតសរសើរចំពោះរាជរដ្ឋាភិបាលកម្ពុជាជាពិសេសចំពោះប្រជាពលរដ្ឋកម្ពុជាដែលបានជួយជ្រោមជ្រែងនិងគាំទ្រអស់ពីលទ្ធភាពចំពោះបេសកកម្មការទូតរបស់ឯកឧត្តមទន្ទឹមនេះឯកឧត្តមបានប្រសិទ្ធិពរចំពោះចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាលនិងប្រជាជនទាំងពីរកាន់តែរីកស្រស់បំព្រងថែមទៀតកិច្ចសន្យាស្ដីពីការសិក្សាលំអិតនៃគម្រោងការផ្គត់ផ្គង់ទឹកស្អាតនៅក្រុងព្រះសីហនុត្រូវបានចុះហត្ថលេខានៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ1998នៅសណ្ឋាគារឆ្នេរម្លប់ជ្រៃក្រុងព្រះសីហនុដោយឯកឧត្តមពូសុធិរៈរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មរាយនិងធម្មពលនិងលោករ៉ូជើក្លេតំណាងក្រុមហ៊ុន Phasong Eng Chen នៃជាមួយទីប្រឹក្សាបច្ចេកទេសសម្រាប់ផ្នែកគោលនយោបាយទឹកនៅក្នុងកិច្ចសន្យាដែលបានចុះហត្ថលេខានេះធានាគីពិភពលោកនឹងផ្តល់អនុទានចំនួន $350,000,000សម្រាប់ការស្ដារប្រព័ន្ធផ្គត់ផ្គង់ទឹកស្អាតក្នុងក្រុងព្រះសីហនុដូចជាការផ្ដូរនូវឧបករណ៍ផលិតកម្មស្ថានីយ៍បូមទឹកបឹងស្ថានីយ៍ផលិតទឹកស្អាតប្រព័ន្ធបណ្ដាញចែកចាយអាងទឹកការខួងអណ្ដូងយកប្រភពទឹកចំនួន4និងជំនួយបច្ចេកទេសក្នុងការបង្កើនសមត្ថភាពធនធានមនុស្សគូបញ្ជាក់ថាការផ្គត់ផ្គង់ទឹកស្អាតនៅក្រុងព្រះសីហនុបច្ចុប្បន្នបានត្រឹមតែ2000ម៉ែត្រត្រីគុណក្នុងមួយថ្ងៃប៉ុណ្ណោះហើយនៅក្នុងឆ្នាំ2002ខាងមុខក្រោយពីគម្រោងការនេះត្រូវបានបញ្ចប់នោះការផ្គត់ផ្គង់ទឹកស្អាតនឹងឈានទៅដល់6000ម៉ែត្រត្រីគុណក្នុងមួយថ្ងៃថ្ងៃទី13ខែវិច្ឆិកាឯកឧត្តមច័ន្ទតុងអ៊ីវអនុរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទរួមដំណើរដោយមន្ត្រីនៃមន្ទីរកសិកម្មខេត្តតាកែវបានអញ្ជើញចុះទៅស្រុកសំរោងខេត្តតាកែវដើម្បីពិនិត្យមើលស្ថានភាពទឹកលិចផ្ទៃដីស្រែសន្ទូងរបស់ប្រជាកសិករដែលបណ្ដាលមកពីមានភ្លៀងធ្លាក់ខ្លាំងជាច្រើនថ្ងៃតាមការបញ្ជាក់របស់លោកអភិបាលរងស្រុកនិងលោកឯកសំអៀងប្រធានកសិកម្មស្រុកសំរោងមានភ្លៀងធ្លាក់ខ្លាំងក្នុងរយៈពេល10ថ្ងៃចាប់ពីថ្ងៃទី2ខែវិច្ឆិកាឆ្នាំ1998មកបានធ្វើឲ្យផ្ទៃដីសន្ទូងដែលកំពុងលូតលាស់អស់ចំនួន6000ហិកតាក្នុងនោះផ្ទៃដីស្រែចំនួន3000ហិកតាត្រូវខូចខាតទាំងស្រុងទឹកចំនួនដែលកាត់ឡើងនេះបណ្ដាលមកពីទំហំទ្វារទឹក
បាត់រកានិងទ្វារទឹកអង្គចង្អេដែលមានទំហំតូចពេកមិនអាចរំដោះទឹកភ្លៀងដែលធ្លាក់ខ្លាំងក្នុងរយៈពេលច្រើនថ្ងៃជាប់គ្នាបានតាន់ពេលវេលាហេតុនេះទើបកសិកម្មស្រុកសំណូមពរដល់ក្រសួងកសិកម្មពិនិត្យលទ្ធភាពពង្រីកនៅសំណង់ទ្វារទឹកទាំងពីរនេះឡើងវិញទើបធានាបាននូវទឹកជំនន់ដោយសារទឹកភ្លៀងនៅពេលខាងមុខនេះឯកឧត្តមចាន់ទងអៀងបានឯកភាពទទួលយកសំណូមពរនេះដើម្បីដាក់ជូននាយកដ្ឋានជំនាញធ្វើការសិក្សានិងលើកគម្រោងស្នើទៅគណៈរដ្ឋមន្ត្រីដើម្បីពិនិត្យនិងសម្រេចម្យ៉ាងទៀតដើម្បីបំពេញបន្ថែមនៅផ្ទៃដីស្រូវដែលទទួលរងការខូចខាតនោះឯកឧត្តមអនុរដ្ឋលេខាធិការបានរំលឹកដល់មន្ត្រីកសិកម្មខេត្តឲ្យត្រៀមពូជស្រូវនិងត្រៀមលក្ខណៈសម្បត្តិដើម្បីបង្កើនការដាំដុះស្រូវប្រាំងជូនដល់ប្រជាកសិករដែលមានប្រភពទឹកស្រោចស្រពគ្រប់គ្រាន់នៅរដូវប្រាំងខាងមុខនៅថ្ងៃទី12ខែវិច្ឆិកាឯកឧត្តមវេជ្ជបណ្ឌិតមុំប៊ុនហេងអនុរដ្ឋលេខាធិការក្រសួងសុខាភិបាលបានទទួលជួបពិភាក្សាការងារជាមួយលោកវេជ្ជបណ្ឌិតរ៉ូបឺតសេបាក់ប្រធានផ្នែកវះកាត់នៃកាកបាទក្រហមបារាំងកិច្ចពិភាក្សាបានផ្តោតលើការងារសំខាន់ៗដូចជាការពង្រីកប្រព័ន្ធសង្គ្រោះបន្ទាន់នៅភ្នំពេញនាបច្ចុប្បន្ននិងនៅទូទាំងប្រទេសទៅអនាគតការដាក់ឲ្យដំណើរការនៅប្រព័ន្ធរថយន្តសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យព្រះសីហនុប្រព័ន្ធសង្គ្រោះបន្ទាន់មានភាពចាំបាច់ជាសារវ័ននៅក្នុងកលៈទេសៈដែលប្រទេសកម្ពុជាកំពុងជួបការលំបាកខ្វះខាតលើផ្នែកសម្ភារៈនិងបច្ចេកទេសហើយការផ្តល់ជំនួយពីសំណាក់កាកបាទក្រហមបារាំងនិងសហគមន៍ដទៃទៀតជាកត្តាដែលពុំអាចខ្វះបានកាកបាទក្រហមបារាំងបង្កើតឲ្យមានសេវាសង្គ្រោះនៅតាមបណ្ដាខេត្តមួយចំនួនដូចជាខេត្តសៀមរាបខេត្តបាត់ដំបងនិងក្រុងព្រះសីហនុឡាឯកឧត្តមមុំប៊ុនហេងបានវិតម្លៃខ្ពស់ចំពោះការសហការដ៏មានអត្ថប្រយោជន៍របស់កាកបាទក្រហមបារាំងនៅកម្ពុជាថ្ងៃទី12ខែវិច្ឆិកានៅសាលាខេត្តកំពង់ចាមមានប្រជុំបូកសរុបការងារប្រចាំខែដោយមានការចូលរួមពីឯកឧត្តមហ៊ុនណេងអភិបាលខេត្តលោកអភិបាលរងខេត្តទាំង3រូបកងរាជអាវុធហត្ថខេត្តតំបន់សឹករងខេត្តស្នងការនគរបាលខេត្តនិងមន្ត្រីនៃមន្ទីរអង្គភាពនានាជុំវិញខេត្តអង្គប្រជុំបានផ្តោតជាសំខាន់ក្នុងការពង្រឹងវិន័យរបៀបរបបធ្វើការសម្ដៅអនុវត្តទិសដៅការងារនាពេលខាងមុខឲ្យមានប្រសិទ្ធភាពឯកឧត្តមហ៊ុនណេងបានផ្ដាំផ្ញើដល់អង្គប្រជុំពេលត្រឡប់ទៅអង្គភាពវិញត្រូវប្រជុំអប់រំដល់មន្ត្រីបុគ្គលិកក្រមអវ៉ាតឲ្យគោរពវិន័យការងារតាមច្បាប់សហលក្ខន្តិកៈរបស់មន្ត្រីរាជការនិងត្រូវមានទំនាក់ទំនងល្អសម្ដៅធ្វើចំណាឲ្យដំណើរការងារតាមអង្គភាពនីមួយៗប្រព្រឹត្តទៅបានជោគជ័យទន្ទឹមនេះឯកឧត្តមអភិបាលខេត្តបានដោះស្រាយសំណូមពរមួយចំនួនដែលមន្ត្រីបានលើកឡើងឲ្យខេត្តជួយដោះស្រាយហើយឯកឧត្តមបានសំណូមពរដល់មន្ត្រីទាំងអស់សាមគ្គីគ្នានិងមានទំនាក់ទំនងល្អជាមួយអ្នកវិនិយោគទុនដើម្បីឲ្យគេមកវិនិយោគក្នុងខេត្តរបស់យើងថ្ងៃទី10ខែវិច្ឆិកាឆ្នាំ1998តំបន់ប្រតិបត្តិការសឹករងខេត្តកំពង់ស្ពឺមានប្រពៃណីបើកវគ្គវឹកវើកម្មវិធីយល់ដឹងអំពីសិទ្ធិមនុស្សនិងច្បាប់ដល់កងចិត្តពលខេមរភូមិន្ទនៃអង្គភាពកងវរសនាតូចលេខ2ដែលបោះប្រចាំការនៅតំបន់ព្រៃរមៀតឃុំព្រៃរំដួលស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺមានមតិក្នុងពិធីបើកវគ្គលោករស្មីតូចិនសំអាតមេបញ្ជាការរងតំបន់ប្រតិបត្តិការសឹករងខេត្តកំពង់ស្ពឺបានកោតសរសើរចំពោះបងប្អូនជានាយទាហាននិងពលទាហានទាំងអស់ក្នុងកងវរសនាតូចលេខ2ដែលបានខិតខំបំពេញភារកិច្ចថ្នាក់លើប្រគល់ឲ្យសម្រេចបានស្នាដៃយ៉ាងធំធេងលើគ្រប់ផ្នែកពិសេសគឺភារកិច្ចការពារសុវត្ថិភាពសណ្ដាប់ធ្នាប់សង្គមក៏ដូចជាការការពារអាយុជីវិតជូនប្រជារាស្ត្រយើងលោករស្មីតូចិនសំអាតបានសំណូមពរដល់បងប្អូនយើងត្រូវខិតខំហាត់ពត់លុតដំអត្តចរិតសីលធម៌រស់នៅគោរពវិន័យច្បាប់របស់រដ្ឋនិងខិតខំវឹកវើរៀនសូត្រទាំងបច្ចេកទេសមុខជំនាញនិងខិតខំស្រាវជ្រាវស្វែងយល់អំពីច្បាប់នានាដែលពាក់ព័ន្ធនឹងកងទ័ពពាក់ព័ន្ធនឹងសង្គមជាតិរបស់យើងដើម្បីបង្កើនសមត្ថភាពយល់ដឹងពីមួយថ្ងៃទៅមួយថ្ងៃឲ្យបានកាន់តែល្អប្រសើរថែមទៀតជាពិសេសត្រូវខិតខំត្រង់ត្រាប់ស្ដាប់គ្រូឧទ្ទេសនីនដើម្បីទទួលលទ្ធផលល្អនៅពេលបញ្ចប់វគ្គថ្ងៃទី9ខែវិច្ឆិកាលោកចាយសមិទ្ធប្រធានស្ដីទីនាយកដ្ឋានការទានិងអភិរក្សធនធានធម្មជាតិបានអញ្ជើញចុះត្រួតពិនិត្យការកាប់បំផ្លាញព្រៃស្រល់ក្នុងឧទ្យានជាតិព្រះសុរាមរិទ្ធកុសុមៈក្នុងខេត្តកំពង់ស្ពឺសកម្មភាពកាប់បំផ្លាញកូនស្រល់ក្នុងឧទ្យានជាតិដែលជនល្មើសមួយចំនួនតូចបានធ្វើនោះគឺនៅម្ដុំចំការតែចាស់និងនៅកំពូលភ្នំគិរីរម្យ
សូមបញ្ជាក់ថាឧទ្យានជាតិគឺជាសម្បត្តិរបស់ជាតិដែលបានកំណត់ក្នុងមាត្រាទី59នៃរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាគឺមិនអាចជនណាម្នាក់យកធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនបានឡើយម្យ៉ាងទៀតឧទ្យានជាតិគឺជាតំបន់ដែលរដ្ឋបានកំណត់ទុកថែរក្សាដើម្បីឲ្យមានតុល្យភាពបរិស្ថានក្នុងប្រទេសក៏ដូចជាក្នុងតំបន់ដែលអាចទប់ស្កាត់បាននូវគ្រោះធម្មជាតិផ្សេងៗនិងជាតំបន់ទេសចរធម្មជាតិដែលប្រទេសលើសកលលោកកំពុងផ្តោតការយកចិត្តទុកដាក់យ៉ាងខ្លាំងពាក់ព័ន្ធទៅលើការបំផ្លាញព្រៃស្រល់ក្នុងឧទ្យានជាតិព្រះសុរាមរិទ្ធកុសមៈក្រសួងបរិស្ថាននិងរៀបចំសំណុំបែបបទដាក់ប្តឹងទៅតុលាការជាបន្ទាន់ចំពោះជនល្មើសដែលបានប្រព្រឹត្តនៅចំពោះមុខច្បាប់ជាធរមាននៅថ្ងៃទី9ខែវិច្ឆិកាកម្លាំងជំនាញព្រហ្មទណ្ឌនគរបាលខេត្តសហការជាមួយនគរបាលស្រុកកំពង់ចាមបានចាប់ក្រុមចោរប្លន់ប្រដាប់អាវុធមានគ្នា3នាក់មានអាវុធធុន K54 មួយដើមនិងម៉ូតូធុនសាន់យ៉ាន125មួយគ្រឿងពណ៌ខ្មៅគ្មានផ្លាកលេខជនល្មើសទាំង3មានឈ្មោះចាក់ហ៊ីមភេទប្រុសអាយុ29ឆ្នាំមានទីលំនៅមិនពិតប្រាកដធ្លាប់ជាប់ពន្ធនាគារចំនួន3ដងឈ្មោះបូសម្បត្តិភេទប្រុសអាយុ28ឆ្នាំនិងឈ្មោះក្រួយកំរឿនភេទប្រុសអាយុ28ឆ្នាំជនល្មើសបានប្រកបមុខរបររត់ម៉ូតូដុបដែលជាមុខរបរគួបផ្សំធ្វើសកម្មភាពប្រព្រឹត្តបទល្មើសជនទាំងនេះមានបាក់ពួកជាច្រើនទៀតដែលមានជាខ្សែបណ្ដាញស្រុកព្រៃឈើចំការលើកំពង់ចាមនិងបារាយកំពង់ធំជនទាំង3នាក់ត្រូវតុលាការចេញដីកាឃុំខ្លួននៅពន្ធនាគារខេត្តរួចហើយNo!
Sun, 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 sun
Thank you.